មួយរយៈចុងក្រោយនេះខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់យូហ្គាខ្លាំងមែនទែនបងប្អូនដែលពីមុនមកគឺអើយស្រឡាញ់តែដុំដែកស្រឡាញ់តែដុំដែកពីមុនសំបីតែការអង្គុយបត់កែបដែលយើងអង្គុយផ្ទាល់ទៅលើអឺហ្នឹងគឺខ្ញុំអត់អាចអង្គុយបានទេបងប្អូនផ្សេងយើងអង្គុយលើចុងជើងបានតែឥឡូវទ្រាំតែអាចអង្គុយនឹងបានគឺឈឺមែនទែនបងប្អូនអ្នកដែលថាធ្លាប់អង្គុយបែបហ្នឹងថាវាឈឺតែពេលយើងហ្វឹកហាត់វាយូរទៅវាអត់អីទេវាជាទម្លាប់ដែលយើងដូចថាជាទម្លាប់ដែលយើងធ្លាប់អង្គុយអញ្ចឹងវាអាចអង្គុយបានអញ្ចឹងណាបងប្អូនហើយបើមួយនេះវិញទ្រាំតែអាចដាក់ជើងដល់ប៉ះជាមួយនឹងកម្រាលបានបងប្អូនគឺត្រូវការប្រើពេលរៀងយូរដែរទ្រាំតែអាចយើងបត់បានអញ្ចឹងណាបងប្អូនហើយយើងប្រើរៀនប្រើកម្លាំងស្មាប៉ុន្តែវាមិនទាន់បានល្អទាំងស្រុងទេតែនឹងព្យាយាមបន្តទៀតប៉ុន្តែបើឲ្យចោលលើកដំដែកចោលអីគឺអត់ចោលទេបងប្អូនអានេះគ្រាន់ជាការបន្ថែមជាមួយនឹងការធ្វើលំហាត់ប្រាណផ្សេងផ្សេងទៀតអញ្ចឹងណាបងប្អូនអឺបន្ទាប់ពីបានធ្វើ handstand មកខ្ញុំមានអារម្មណ៍ថាខ្ញុំចាប់ផ្ដើមស្រឡាញ់ការធ្វើយូហ្គាការបត់បែនខ្លួនខ្លួនពួកវាធ្វើឲ្យយើងមាន flexible ដងខ្លួនយើងទន់អីចឹងណាបងប្អូនអញ្ចឹងខ្ញុំមានថាអូយើងអាចធ្វើចឹងបានដែរតែមិនយើងគិតថាអូយើងអាយុច្រើនហើយយើងពិបាកធ្វើយើងពិបាកអីរាងកាយយើងវារឹងវាតឹងអីចឹងទៅតែនៅពេលដែលយើងអនុវត្តចាប់ផ្ដើមហ្វឹកហាត់វាបន្តិចម្ដងបន្តិចម្ដងបើសម្រាប់លំហាត់នេះគឺអត់ទាន់ត្រូវទាំងស្រុងទេបងប្អូនប៉ុន្តែខ្ញុំគិតថាខ្ញុំនឹងព្យាយាមឲ្យធ្វើបានឲ្យបានល្អជាងនឹងអញ្ចឹងបងប្អូននៅដៃដៃរៀងកថេកចេញក្រៅបន្តិចបើសិនខ្ញុំដាក់រៀងចូលក្នុងបន្តិចហើយខិតទៅក្រោយបន្តិចវាកាន់តែល្អជាងនឹងមើលមុខបងប្អូនមុខឡើងក្រហមក្រហមជាងខ្ញុំ handstand ទេ handstand អត់ក្រហមដល់ប៉ុណ្ណឹងទេបងប្អូនអញ្ចឹងពេលខ្លះនៅពេលដែលយើងមិនទាន់បានសាកល្បងក៏មិនប្រកាសថាយើងមិនស្រឡាញ់យើងមិនចូលចិត្តតែតើសាកល្បងវាសិនអញ្ចឹងណាពីមុនខ្ញុំគិតថាអត់ចូលចិត្តយូហ្គាទេOK បន្ទាប់ពីយើងប្រើខ្នងអញ្ចឹងយើងមកម៉ាស្សាខ្នងតិចតិចតិចអញ្ចឹងណាOK បងប្អូនអរ